ចាសស្វាគមន៍មកកាន់កិច្ចសម្ភាសន៍កូរ៉េធីរ៉ាវយូទីសូចាសបងប្អូនទស្សនិកជននៅក្នុងវគ្គនេះគឺតែងតែបានកំសាន្តក៏ដូចជាទទួលបាននៅចំណុចដែលសំខាន់សំខាន់នៅក្នុងការថែរក្សាសម្រស់របស់យើងនិយាយទៅទាំង សម្រាប់ហើយនឹងសុខភាពគឺស្អាតចេញពីខាងក្នុងខ្លួនរបស់យើងតែម្តងចាស់ជាមួយនឹងវិធីសាស្ត្រល្អៗរបស់មជ្ឈមណ្ឌលថែរក្សាសម្រស់ធីរ៉ាថ្ងៃនេះក៏មានការចូលរួមចាស់វត្តមានរបស់ភ្ញៀវកិត្តិយសរបស់យើងដែលជាតារាសម្ដែងក៏ដូចជាតារាចម្រៀងម៉ូដែលចាស់និយាយទៅគឺគាត់គ្រប់ផ្នែកទាំងអស់តែម្តងដែលពោពេញទៅដោយចាស់ទេពកោសលឥឡូវនេះមកជួបជាមួយនឹងចាស់ប៉ុស្អាតទាំងអស់នេះដូចតទៅចាស់ជម្រាបសួរ
không mẹ? À tới bọn dương này ở tế hết đâu không? Dạ. Thì này bầm ra ca sầm rọp sầm ruol. Dạ. តែការងារហ្នឹងគឺជាការងារដែលហៅការងារដែលខ្ពង់ខ្ពស់មែនតើបាទព្រោះយើងធ្វើនៅលើចាតែដែលហានអ្នកដែលលមុំលមុំគឺថាពិបាកនៅក្នុងការ apply ដើម្បីសុំការងារហ្នឹងណាបាទចាហើយក៏ទទួលបានជាមួយនឹងគេហៅថាត្រូវតែជឿជាក់ផងដែរយើងត្រូវតែជឿជាក់លើគេហៅថាផលិតរបស់យើងនឹងហើយទាំងផ្លូវកាយផ្លូវចិត្តរបស់យើងតែទៅដល់ហោះម្ដងម្ដងភ័យឯងអភ័យបងប្រថាតទៅពេលដែលយើងបានថាយើងរៀនសូត្រទៅយើងយល់ដឹងពីថាវិធីសាស្ត្រក្នុងការបាទអត់អីទេគឺថាគឺសុវត្ថិភាពសុវត្ថិភាពបងធ្លាប់មានបទពិសោធន៍នៅក្នុងការជួបឧបទ្ទវហើយក៏បាយថាមកខុសបច្ចេកទេសនៅលើអាកាសទេអត់ទេបងអត់ទេដូចថាសុខសប្បាយដែរនឹងហើយសុខសប្បាយរហូតបាទគេថាវាតិចវាមានតិចមែនតើនឹងហ្នឹងហើយចាដោយសារតែជួបគ្នាសិល្បៈច្រើនអញ្ចឹងឥឡូវនេះយើងរំលឹកអំពីអាជីពមួយការងារមួយទៀតគឺខាងអ្នកបម្រើការងារលើយន្តហោះហើយសម្រាប់ចាអ្នកបម្រើការងារលើយន្តហោះអញ្ចឹងភាគច្រើនគេមានតំណមទេពេលដែលហោះហើរម្ដងគេមានការដែលអ្នកខ្លះគឺគេហាក់គេមានអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើតំណមបានន័យថាគឺជាតមអញ្ចឹងណាបងជាទី1គឺបាទជាតំណមខ្លាំងបំផុតគឺគ្រឿងសង្វឹងបងដល់ដូចថាមុន8ម៉ោងគឺពួកយើងអាចញ៉ាំគ្រឿងសង្វឹងបានដល់ជោគជាំទេញ៉ាំបានតិចតិចយើងយ៉ាងតិចតួចបានតែថាយើងអាច hangover អាចបានទេហើយនឹងដូចជាការទៅលោតទឹកខ្ពស់ខ្ពស់ដូចហៅថា school diving ឲ្យយើងពាក់អុកស៊ីសែនលោតទឹកអីហ្នឹងក៏យើងអាចធ្វើបានដែរអត់ឲ្យធ្វើបានមុន8ម៉ោងបានគេអាចធ្វើដែរដើម្បីរក្សាសុខភាពចាផ្លូវមួយគេថាតាក់ទងជាមួយនឹងអប័យជំនឿបាទអឺអប័យជំនឿចំពោះខ្ញុំពេលឡើងយន្តហោះដងមានបងអត់ទេមានបងមានទទួលស្គាល់ថាមានតែពេលឡើងពេលចុះគឺខ្ញុំយើងដែររំលឹកគុណម៉ែគុណឪរហូតដែរហ្នឹងហើយគុណអ្នកមានគុណយើងណាបាទសុខសប្បាយបាទយើងទៅណាធ្វើដំណើរទៅមកឲ្យសុខសប្បាយបងប្អូនអ្នកដំណើររបស់យើងឲ្យកុំឲ្យមានឈឺមានអីនៅលើ fly អញ្ចឹងបាទហ្នឹងហើយមានសូមឲ្យយើងហោះហើរដោយរលូនចាចុះចតដោយសុវត្ថិភាពចុះចតដោយសុវត្ថិភាពចាមកដល់គោលដៅដោយសុវត្ថិភាពបាទចានិយាយទៅដូចអ្នកជិះដែរណាអ្នកជិះ10ដងដែរគាត់ថាមានច្រើនហើយដល់ដូចសំបីតែពេលខ្លះអលាក់អីខ្លាំងអញ្ចឹងក៏យើងត្រូវការទឹកមុខយើងឲ្យនៅតែស្មើរហូតដែរយើងអាចភ័យបានបើយើងពេលខ្លះយើងធ្វើអ្នកជិះយើងភ័យបានបងយើងអាចអីហូរបានតែយើងអ្នកការងារអូនអត់អីអត់អីតែបងតែញ័រខោញ័រដែរហ្នឹងចាអរគុណចាអញ្ចឹងឯនេះអរគុណមែនតើចំពោះសាវតាដែលបានជួយចូលរួមចានៅក្នុងកម្មវិធីហើយក៏បានចូលរួមនេះគឺទទួលបានជាមួយនឹងបទពិសោធន៍មួយទៀតគឺថែរក្សាសម្រស់របស់យើងតែម្ដងអូបាទចាឥឡូវនេះសូមអញ្ជើញជួបជាមួយនឹងលោកស្រីកញ្ញាធីរ៉ាទាំងអស់គ្នាដូចតទៅជំរាបសួរលោកស្រីជំរាបសួរសុខសบายអឺសាមីដាភាសាកូរ៉េបានខ្ញុំនិយាយបានតិចតួចខ្ញុំ I'm used to be to fly to Korean yeah to Incheon ធ្លាប់ចេះកូរ៉េតិចតួច굉장히얼굴이한국사람처럼생겼는데요굉장히매력있게생긴얼굴인것같아요그다다라그다요뭐또목도진짜그래해요아목껏그면피띠띠자어감사합니다목헤인목펑소이들어들어미눈소이지라주름어펑푸넥펑맨은록스레이껏그게정리한록스레이그껏다맨지냐ជាគ្រូទាយអីទេបាទប៉ុន្តែលោកស្រីគឺគាត់មើលឃើញថាមានហងគាត់ដឹងអំពីហងសុយហ្នឹងគាត់ថាគាត់ពី professional ហ្នឹងបងបាទតែទៀតភ្ញៀវដែលគាត់មកធ្វើនៅធីរ៉ាតែគាត់អត់ដឹងថាគាត់ប្រាប់លោកស្រីអត់ទេពេលខ្លះគាត់មកមុនតែគាត់មកធ្វើធីរ៉ាគាត់អត់សូវមានថាការងារគាត់អត់សូវបានជោគជ័យតែគាត់មកធ្វើសេវាកម្មនៅធីរ៉ាគាត់ថាទៅវិញមុខងាររបស់គាត់ក៏ដូចជាមុខរបស់គាត់គឺជោគជ័យចាចាខ្ញុំមិនយកគាត់ប្រសើរតែគាត់ថាលោកស្រីបកកាយជួនកាលមើលគាត់មើលមុខយើងគាត់ធ្វើសេវាកម្មដើម្បីជួយលោកស្រីណាលែងណាបាទបាទបាទ
ខ្ញុំមិនយ៉ាក់ហ្នឹងហៀងភ្លឺដោយសារខ្ញុំប្រើឈុត whitening របស់ Thera ដែរចា៎បាទវាលើកសម្រស់ឡើងបាទបាទព្រោះវាមិនសូវភ្លឺប្រហែលទេពីមុនបាទ Thera ជួយបណ្ដារបស់ Thera ជួយចា៎ Yozume chori Thera o shinen bun junge irokke kmeng kmeng hasin bunneulde geunjang mani oshigo nai ga deusin bunneulde mani geusinde chori 1년에 딱 두 번 프로모션 하기 때문에 프로모션 때문에 오시는 분들 굉장히 많이 계시기 때문에 너무나 바쁘게 생활하고 있습니다. គាត់ថាចំពោះអតិជនជាស្ដែងអញ្ចឹងតារាគាត់យុគាត់នៅក្មេងអញ្ចឹងភ្នៀវទូទៅក៏អ្នកខ្លះគាត់ក្មេងក៏គាត់ឆ្លាញ់ខ្លួនមែនចាក្នុងការថែទាំសម្រាប់របស់គាត់អញ្ចឹងគឺឥឡូវហ្នឹងគឺនៅធារាគឺមានប្រម៉ូសិនពិសេសសម្រាប់ភ្ជុំបិណ្ឌចាចាចោះលើផលិតផល40និងសេវាកម្ម50ចារហូតដល់ថ្ងៃទី30ខែកញ្ញាអញ្ចឹងមកទៀតហើយមកទៀតហើយបងមកត្រូវប៉ាន់ហ្មងចាតាមប្រម៉ូសិនចាដែលធ្លាប់មានគឺមានបើនិយាយទៅមួយឆ្នាំគឺមានតែ2ដងឯងសម្រាប់ភ្ជុំបិណ្ឌចាអញ្ចឹងគឺបងប្អូនចាអញ្ជើញមកធារាចាគឺធ្វើការបញ្ចុះតម្លៃគឺគ្រប់ផលិតផលទាំងអស់គឺរហូតដល់ទៅ 40% ហើយនឹងគ្រប់សេវាកម្មទាំងអស់គឺ 50% អរគុណដល់លោកស្រីចាទិញទុកណែទិញទុកណែចាអរគុណដូច្នេះនៅក្នុងថ្ងៃនេះគឺនឹងធ្វើការចាបង្ហាញជូនតទៅនឹងប្រធានបទសម្រាប់របស់យើងគឺនិយាយពីមូលហេតុដែលធ្វើឲ្យកើតមុនចាអញ្ចឹងគឺសម្រាប់មូលហេតុដែលធ្វើកើតមុនអាចនឹងថាវាមានមូលហេតុផ្សេងផ្សេងគ្នាក៏ដូចជាការកើតមុនហ្នឹងគឺប្រភេទខុសៗគ្នាផងដែរអញ្ចឹងក៏ចង់ដឹងថាមូលហេតុរបស់ឯងបានជាស្រាប់ស្រាប់ចាគេហៅថាសុកសុកស្រាប់តែមានមុនឡើងប្រតិកម្មនៅលើស្បែករបស់យើងអេអូចេះចង់យកកាច់ដល់មុនមិនជាអប់សិនតែអាចមេរងទេយោទិញមានហានគេឈីអូឡោស៊ីមុនទី주무시고 일어나 이불을 체크해 보시는 게 좋습니다. 이불은 우리가 자는 동안 흘린 땀이라든지 죽은 세포들이 좀 생길 수가 있고요. 박테리아도 생길 수가 있으니까 이불 관리를 좀 해보시는 게 좋고요. 또 주무시고 일어난 큰 아우의 베개에도 머리카락뿐만 아니라 세균들이 묻어 있어서 아침에 그로 인해서 여드름이 좀 올라오는 경우가 좀 많이 있거든요. 이때는 여드름을 빨리 제거를 하시는 게 더 이상 여드름이 생기지 않게 관리할 수가 있는데요. 저희 티아리에서는 리더맥스로 관리해드리고 있습니다. គាត់ថាចំពោះបងប្អូនខ្លះពេលដែលគាត់កលិចមួយស្បែកបុកគាត់ពេលល្ងាចគឺអត់បាច់អត់មានមុនមានអីទេដល់ពេលស្រាប់តែភ្ញាក់ឡើងគឺងាកបើកកាន់កញ្ចក់មើលទៅមានអត់ខ្លួនឯងមានមុនប្រតិកម្មអីតិចតិចនៅលើស្បែកខ្ញុំធ្លាប់ចាធ្លាប់ចាចាអញ្ចឹងចំពោះបញ្ហាហ្នឹងគឺលោកស្រីគាត់ចង់ឲ្យបងប្អូនជាយឹមឆែកមើលកលិចនៅយើងគេងជាពិសេសគឺភួយខ្នើយរបស់យើងដែលយើងប្រើប្រាស់ប្រចាំថ្ងៃព្រោះពេលដែលយើងគេងពេលខ្លះយើងអាចបែកញើឬក៏វាមានចិត្តបាក់តេរីនៅតាមកម្រាលដូចថាកម្រាលពុករបស់យើងត្រង់ពុករបស់យើងចាឬក៏ភួយចាភួយហើយនឹងខ្នើយហើយពេលខ្លះពេលដែលយើងកាយគឺសក់យើងជ្រុះទៅលើខ្នើយហើយពេលបងប្អូនខ្លះក៏បានកោសក់ប្រចាំថ្ងៃអញ្ចឹងពេលខ្លះអាតេរីដីដែលជាប់នឹងសក់ហ្នឹងគឺវាជាប់នៅលើខ្នើយអញ្ចឹងពេលដែលយើងកេងទៅគឺស្បែករបស់យើងប៉ះនឹងពពួកបាក់តេរីទាំងអស់ហ្នឹងវាអាចធ្វើឲ្យយើងមានបញ្ហាឡើងមុនភ្លាមៗផងដែរអញ្ចឹងគឺចំពោះចំណុចហ្នឹងគឺលោកសៃគាត់ចង់ឲ្យបងប្អូនព្យាយាមឆែកមើលសម្អាតអនាម័យបានល្អតាកតុងនឹងកន្លែងដែលយើងគេងហ្នឹងហើយមកវិញទៀតបើសិនជាករណីថាយើងឆែកមើលថាយើងមានបញ្ហាមួយដោយសារតកតាទាំងអស់ហ្នឹងគឺយើងគួរព្យាយាមធ្វើម៉េចគឺព្យាបាលឲ្យដូចថាពេលដែលឡើងភ្លាមទៅយើងគួរតែថែទាំឲ្យវាបាត់មកវិញលឿនអញ្ចឹងចាហើយចំពោះវិធីសាស្ត្រដែលល្អគឺលោកសៃគាត់ចង់ណែនាំជាផលិតផលមួយដែលមានឈ្មោះថា Rhythmixer ចាហើយចំពោះផលិតផលហ្នឹងគឺសម្រាប់អ្នកគាត់តម្លើងភ្លាមភ្លាមពេលដែលយើងលាបទៅគឺឆាប់បាត់លឿនមែនទែនចាបើសិនជាយើងមានជាប្រចាំនៅផ្ទះរបស់យើងពេលដែលយើងមានបញ្ហាមួយសារតាបញ្ហាទាំងអស់ហ្នឹងយើងអាចប្រើប្រាស់នឹងទប់ស្កាត់បានផងដែរឲ្យមុនយើងឡើងកាន់តែធំចាអូល្អងាយស្រួលចាអញ្ចឹងបានតែភ្លាមភ្លាមដាក់ចាប់ផលិតផលទៅមិកស៊ឺនឹងភ្លាមគឺវាជួយបក្រាបភ្លាមភ្លាមតែម្ដងចាចាអរគុណហើយសម្រាប់បុគ្គលខ្ញុំវិញពេលខ្លះយើង make up អញ្ចឹងហើយដល់ពេលបន្ទាប់ពី make up ហើយអញ្ចឹងអាចនឹងមានឡើងមុនលើផ្ទៃមុខអញ្ចឹងណាបាទហ្នឹងចាប់វាមកពីបញ្ហាអីដែរទៅ네가끔은멀쩡했는데화장을하고난다음에피부가스멀스멀벌레가기어다니는느낌이좀드실때가있거든요이때는저희가매일사용하는솔이라든지분첩이라든지아니면은솔등을관리해보시는게좋습니다각종세포라세균이라든지먼지라든지화장품찌꺼기가모두다묻어있는이분첩을사용하시면서그냥얼굴에톡톡톡두드리신다면얼굴에약간세균이기어다니는것처럼스멀스멀한느낌이들수가있으니까그로인해서모공도막게되고여드름이올라오고알러지가생기는경우가좀많이있습니다이럴저희 TR 에서권해드린 EJF 폼으로깨끗하게세척을하신다면매일사용하는분첩이라든지소리라든지이런것들을깨끗하게관리할수가있습니다គាត់ថាចម្ពោះតារាគតិរសាគាត់ជាអ្នកសិល្បៈចឹងត្រូវការ make up បើថាទៅទៅគឺស្ត្រីភាគច្រើនចាប៉ុន្តែពេលដែល make up ពេលខ្លះគឺមានអារម្មណ៍ថា
ស្បែករបស់យើងនឹងគឺចាប់ដើមមានថារៀងរមាស់រមាស់ហើយដូចជាមានសត្វអីវានៅលើស្បែករបស់យើងអញ្ចឹងគឺចាចំពោះកត្តាទាំងអស់នឹងគឺយើងគួរតែឆែកមើលពីឧបករណ៍ដែលយើងប្រើប្រាស់គឺឧបករណ៍ ហើយចំពោះវិធីនៃការសម្អាតហ្នឹងគឺលោកសៃក៏ចង់ឲ្យតាមដានប្រអីពួកពងឬក៏ទាំងអស់ហ្នឹងបើសិនជាយើងប្រើប្រាស់ហើយយកបានលាងសម្អាតឲ្យបានស្អាតទេគឺពួកធ្លីដីឬក៏ជាតិកខ្វក់គ្រឿងមេអាប់ដែលអត់សើល្អវាមានជាតិកខ្វក់ទាំងអស់ហ្នឹងវាជ្រាបចូលក្នុងឧបករណ៍ទាំងអស់ហ្នឹងអញ្ចឹងដល់ពេលយើងយកឧបករណ៍ទាំងអស់ហ្នឹងមកផាត់នៅលើស្បែករបស់យើងគឺវាទុំនៅលើចូលស្បែករបស់យើងចាជាពិសេសគឺស្ទះរុន
ស្ងួននោះទេហើយវាជួយបដោះកោសិកាថ្មីហើយពេលដែលយើងលាងហើយយើងយកហ្វូមហ្នឹងយកទៅលាងឧបករណ៍ទាំងអស់ហ្នឹងហើយយើងសម្អាតឲ្យបានស្អាតទៅពេលដែលយើងប្រើឧបករណ៍ដែលមានអនាម័យល្អគឺមុខយើងអត់ងាយនឹងឡើងកោតកម្មបានទេចាអញ្ចឹងគ្រឿងដែលយើងដាក់សម្ភារៈដែលយើងយកមកផាត់មុខរបស់យើងមានជក់ហ្នឹងពេលច្រើនជក់តូចជក់ធំហ្នឹងចាពេលខ្លះជាខំថែមុខចាផាត់មុខហើយលៀងរីមូវហើយលៀងហ្វូមលៀងអីពីរបីជាន់ឆ្ងល់មិនកើតចេះនៅកាត់មុនទៀតប្រសាទយ៉ាអត់បានគិតទៅរឿងជក់ដែលយើងប្រើហ្នឹងពេលខ្លះ2ឆ្នាំឯងអត់បានលៀងទេចាពេលខ្លះបែកចាពេលខ្លះទៀតដល់ជ្រុះរោមហ្នឹងអត់ទៀតមិនបាត់ដងថ្មីចាដូចគ្នាចាអរគុណតែមួយទៀតសម្រាប់បងប្អូនណាបើសិនជាគាត់នៅផ្ទះអត់ទៅណាអញ្ចឹងមកគាត់ស្អាតណាស់តែបើសិនជាគាត់ហ៊ានចេញក្រៅផ្ទះឬក៏ទៅដើរលេងឬក៏ទៅតាមខេត្តនឹងតែឡើងមុនហ្មងដោយសារតែមូលហេតុអ្វីដែរនេះជីវិតសំដៅ people ក៏굉장히예뻤는데지방이내려가는데갑자기여드름이나알러지가올라오는경우가있습니다이런경우에는날씨라든지환경이나물때문에여드름이갑자기올라오는경우가있습니다가정에서의습도는대개 30% 이상이라고생각하시면되는데요지방이내려가시게되면호텔에서는20도미만이기때문에습도가낮게되면은유분이정말올라올수있고그로인해서알러지나여드름이올라올수가있습니다특히이제아무래도여행가시게되면잠을푹못주무시게되잖아요그로인해서호르몬에문제가생겨서여드름이올라오는경우가있으니까지방이내려가시거나아니면일때문에멀리가시게되는경우에는저희세라에서권해드린리도맥스를꼭준비하시기바랍니다គាត់ថាចំពោះបងប្អូនដែលគាត់ដូចថាស្បែករបស់គាត់ស្អាតទេប៉ុន្តែពេលដែលគាត់ចុះខែតឬក៏គាត់ដើរលេងអីផ្សេងផ្សេងគឺថាតែមកគាត់នឹងឡើងប្រតិកម្មចាអញ្ចឹងចំពោះមូលហេតុដែលធ្វើងាយឡើងប្រតិកម្មគឺទី1គឺអាកាសធាតុជួនកាលយើងនៅផ្ទះរបស់យើងគឺអាកាសធាតុផ្សេងដល់ពេលយើងចេញទៅក្រៅអញ្ចឹងវាអាចមានបំរែបំរួលអាកាសធាតុស្បែកយើងក៏អត់សមនឹងបរិយាកាសទាំងអស់នឹងចាឬក៏បរិយាកាសជុំវិញនឹងឬក៏បញ្ហាទឹកអីផ្សេងផ្សេងជួនកាលទឹកកន្លែងខ្លះល្អណាស់អត់ល្អអញ្ចឹងអាចធ្វើគាត់ឡើងមុនដែរចាចាហើយមួយវិញទៀតគឺចំពោះជាតិសំណើមទូទៅបាក់ក្នុងបរិយាកាសបើសិនជាត្រឹមតែ 30% គឺវាទូទៅអត់មានបញ្ហានោះទេប៉ុន្តែពេលដែលយើងចុះខែតពេលច័ន្ទពេលខ្លះបងប្អូនក៏នៅតាមសន្តាគារឬក៏អីអញ្ចឹងអាចជាតិសំណើមបរិយាកាសនៅជុំវិញរបស់យើងនោះវាអាចទាបជាងនឹងវាអាច 20% អញ្ចឹងគឺអាចជាតិសំណើមនឹងវាកាន់តែទាបវារៀងស្អុះស្អាប់បងអញ្ចឹងគឺអាចធ្វើឲ្យស្បែករបស់យើងនឹងគឺឡើងជាតិប្រេងបានតែពេលឡើងជាតិប្រេងគឺអាចវិវត្តទៅរកជាមុនឬក៏លេខស៊ីបានផងដែរអញ្ចឹងគឺចំពោះចំណុចនេះគឺលោកសៃគាត់ចង់ឲ្យបងប្អូនតាមដាននឹង check មើលទាំងអស់មូលហេតុទាំងអស់នឹងចាហើយមូលហេតុមួយទៀតគឺការគេងឲ្យបានគ្រប់គ្រាន់តែយើងដើរខែតដែរជួនកាលបើយើងទៅការងារពេលខ្លះយើងធ្វើដំណើរហត់ឬក៏ពេលខ្លះអត់សូវបានគេងដូចពេលធម្មតាទេអាចរៀងយកទាំងតែពេលយើងធ្វើដំណើរមកដល់ខេត្តយើងជួបជុំគ្នាចាពេលខ្លះយើងជួបជុំគ្នាយើងមិនមែនម៉ោង10មិន10គេងទេពេលខ្លះតូនភ្លឺចាយើងច្រើនទៅនិយាយវាក្នុងចិត្តណាចាអញ្ចឹងពេលដែលគាត់គេងអាគ្រប់គ្រាន់ក៏អាចធ្វើឲ្យប៉ះពាល់អកមូនរបស់គាត់មានបំរែបំរួលអញ្ចឹងអាចធ្វើឲ្យគាត់នឹងមានបញ្ហាមុនលេខស៊ីបានផងដែរអញ្ចឹងគឺចំពោះអ្នកដែលគាត់ដូចថាមានត្រូវមានដំណើរទៅខែឬក៏ដោយសារការងារឬក៏ការដើរលេងអីផ្សេងផ្សេងគឺយើងត្រូវរៀបចំផលិតផលលេខស៊ីបានជម្រាប
trong sầm nô tí 1 cứ miên chi phật phật đai chmua tha rito mixer cứ chàng jeung yo tơ tam khluon tơ bơ sân cha nai tha klak sak nung jeung chi at phot nte chăng jeung yo phật phật nung 1 đambai ka pia tơ bơ sân chi jeung phnyak lang khơi muk jeung rơ cứ jeung liep tơ chi chap bat lơ đambai oi kum oi mun nung alexi nung vi real kan da khlang cha cha oh lo khlang mên tên chăng phật phật 1 nung kuo tơ miên chap bat tơ dong cha rito mixer toan la lơi tí cứ choh 40% tiệt ô cha bông on tên tên ơ tơ đambai hai đambai lok srai ở phòng mổ sẵn dừng luôn lại bình bình tinh tục luôn luôn chào ác con chẳng cần đâm nghiêm sầm đùa và tao tiện là việc khỏi ăn nhạt xâm lạc một tích sân ចាស់តឡំមកជួបគ្នាជាបន្តទៀតនៅវគ្គទី2សម្រាប់កិច្ចសម្ភាសន៍ចាស់កូរីធីរ៉ាប៊ូធីសូហ្នឹងបងប្អូនទាំងអស់គ្នាឥឡូវបន្តតេតងជាមួយនឹងមូលហេតុដែលកើតមុនចាផ្សេងផ្សេងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាចាគាត់វគ្គកើតមុនហ្នឹងចាដោយថាពេលខ្លះអញ្ចឹងទៅកើតពេលដែលវាបាត់ហើយវាក៏កើតឡើងវិញនិយាយទៅគឺវាអត់ទៅណាឆ្ងាយពីយើងវាដូចអបអរហ្នឹងណាចាអញ្ចឹងអរគុណច្រើនអញ
มันกูปราบผลิตภัณฑ์เลยตานั้นตรำตรายได้เต้ด้วยก็มาอย่างนั้นได้ลูกสไลด์เนี่ยอาชีพแม่หมอครับจะยอดริมอุลล่าอุนดาวเกโซ่เจ็บปวดผ่าเรื่องจังเกตเต็มนั้นโอ้ยรอยอดริมเนี่ยถอนอับปุ่นเกิดการช่วยได้สุขก็อิสมิดาสุบุนีผู้จกเหตุยูบุนีถอนมาอิสิงกิสุขก็อิคเต็มโอ้ยรอยอดริมเนี่ยอัลเลอร์จิลยูบาลสุขก็อิสโซ่ชุ่มปนักเจ็บปวดผ่าเรื่องจังเกตจูนเดียวคือร่องเกี่ยวกับทีอาร์ไอ้ผ่าเรื่องจังเกตจูนเดียวทีอาร์ไอ้ก่อนเนี่ยริโดแม็กซ์살짝바르신다음에그위에다가닥터엘시아수분크림을바르시면알러지나여드름이가만히가라앉는것을볼수가있습니다그다음จมพวกบ้องๆคลานไปได้ก็สังเกตเมื่อถามว่าก็มีปัญหามุ่นกัดลางจังคือก็อดเฮียนปราปราสิผลิตผลิตภัณฑ์ดำใบปอนสบายบุกก่อนเต็งจังคือถือไอ้ไปได้ก็อดปราปรานั้นเต้คือเนี่ยได้ก็มีปัญหามุ่นคือสบายบอกก็คือมีทาเรียงระมัวหรือก็เรียงชิบๆจ้ะจังไปได้ก็อดปราเต้คือวิไอตัวตัวนี้อาจมีพอปรากฏดอกสบายบอกก่อนนั่งกันนักลังประทานติดจะให้จมพัวสบายบอกยืงบางส่วนจะยืงอัดจิตสำนักเป๊กกับมุนยิงลังกันนักลังได้จังคือจมพัวจมดอกนั่งกระลุกใส่กระจังไอ้บางปอบจะยืมไทยต้มจิตสำนักในเรื่องสบายบอกยืงนั่งไอ้บันไอ้มีนจานกบกร้อนให้บางส่วนจะยืงฟ้าจิตสำนักยืงมีนจิตเปล่งเป๊กกับไอ้ลังมุนบานจังจมพัวปัญหานั่งกระลุกใส่กระจังไอ้บางปอบไหนกดมีนปัญหามุนคือบะเมียนเปย์เวลีคือไอ้ใจมาเทราตัวดำใบตัวการปรึกษาอย่างบอสหนึ่งตัวการชีบ้าหรือก่อการเชื่อเจ็บระดับพายบานตรมตรองทานพิษบายยังเจ็บใจในยังของเมียนไปฮะให้นางมวยวิ่งเต้นบะสันจิบบางปอนในก่อเซอร์เมียนเปย์เวลีเต้ฮะก็สังเกตมึกมุกบอกกดนั่นคืออุตสาหเมียนไปฮะต้องออกกดหลังฮะซอกซอกกับหลังมุนเดชทางกับตาเซ็งเซ็งเองจังคือกดไอ้เชี่ยวจีประตพอนขนมเช็ดมาเทราดำใบไทยต้มเชี่ยประจำง่ายจีการเราให้จำพวกวิธีในการไทยต้มเนื้อเตี้ยคือยังเลี้ยงสำอางเต็มหมดยังกับบานสะอาดหายคือยังปลาเจ็บเผ็ดประตพอดีโตมิกซ์ซื้อสร้างสร้างหนูเลิฟเต็มหมดยังหายคือยังเลียบเลยจีประเภทเลยสำนักในมิ้นชมูทานด็อกเตอร์อาเทียครีมจ้าคือประตพอนั่นคือวิมิ้นสาดเทตุเจมเป็นเต้นให้สำหรับอาการเทตุสกขมายได้กระปงแต่กระดาวนั่นคือเป็ดได้ปลาเต้คือเมื่อเราทำยังเรียงไฟให้คือมุนอะไรที่จับดำเรียมดองติดดองติดยังปลาแต่ละพอนึงปีมุกนึงเจียบไปจำเต้คือมุนนึงอะไรซีดูกระหม่อมไอ้คือไอ้ชูเจียบบานพองได้จ้าจ้าจำบ่เสร็จจ้าไปคลับบางองค์ตามร้านเตสนะจ้าโดยจีออฟเซอร์จับที่มอทีราแต่มาดองปุรุธาแต่งผลิตภัณฑ์ก็ใส่สเปรย์แต่งสบักกรรมก็มีการไปชดตลายหาสเปรย์โดนตีโอเคจังบ้องเลยพวกนิ่มจังสุธาชอบแบบยังอัศลางมุนจังไงตายยังกูแต่กรุบกรอบบ่าหาบ่ยังดูดมาดัดเจอยังไงยอดเรื่องที่เกิดขึ้นอยู่ใน여러가지있겠지만특히스트레스나호르몬의밸런스가맞지않아생기는경우가좀많이있는데요이때는검은콩을드시면굉장히도움을많이받을수가있습니다검은콩은피지가과잉으로생기는것을예방할수가있기때문에여드름이나알러지에도굉장히많은도움을줄수가있고요특히여러분들좋아하시는포도는여드름피부의재생과피부를탄력을줄수가있기때문에포도도또꾸준하게드시는것도좋습니다평상시꾸준하게여러분들음식할때사용하시는당근같은경우에는여드름흉터나각질에도도움이되기때문에여러분들이꾸준하게이음식으로관리하시는것도좋은방법이지만저희 TRI 에서는독시로집에서관리할수있게끔권해드리고있습니다
ก็ถ้าจำพวกมูลเหตุในการถือยังรักมุ่นตีมือคือสเตรสให้หนึ่งตีปีคือโดยถ้าออกมุ่นบอกยังมีตัวเลียเพียบจะมีบำเรมรุกลางจังถือยังมีปัญหามุ่นกัดลางจังคือเตะตรงระบบอาหารก็วิ่งช่วยตบสกัดหนึ่งการปีกับออยมุ่นยังรักบานผ่องแดงโดยที่สดายเข้ามาให้สดายเข้ามาประชาชนจะยังย้ำเต้คือวิ่งช่วยการปีกับออยจิตคลังสต็อปสบายยังหันขนมนึงวิ่งจังเจ็บหมดการกระจายการน่าแต่จิตคลังสบู่จังที่อาจจะยังล้างหมดแบนจ้าจ้าจนไปยังย้ำสดายเข้ามาต้องไปช่วยกระกรามอาจจิตคลังต่อหนึ่งจ้าให้มาหบกลับท่านเจ้านั้นมีจุดสกปรกยังใช่ไหมมือช่วยการเปลี่ยนมุ่นจังบริษัทบางคนไหนก่อนไอ้หบบ้านกูแต่หบเจ็บประจำที่ไอ้จิตการเราเจ็บแทรกคนเนี่ยได้ก่อนยังไปหาจังมาออดมีนมุ่นก็ยังอ่านยาบัดเนี่ยโอเคจ้า아니그때어떤사람은먹고도괜찮은데네괜찮아요왜냐면거묵거묵 모든사람들이건강을위해서많이들드시고계시거든요그다음에저보스다이는그스다이크마는주의당내내것민빠냐문번내탐다그혹때주의속급히어떤때방난장그앗바깐녹때자하이는뭐인때그냠플라이트병바이주봉자เพียงใบจูบสั่นจะยังย้ำเต้าคือวิอาจุยปดกอสิกาทำไมให้นังจุยปตังสบายยืมบานละอ๋อแจ๋อแต่ตะเพียงใบจูไม่กัดปัวขมายปัวคิวตะเพียงใบจูก็เลยบอกจุปอนไอ้มวยนากับบานได้นะกับบานได้ปัวคิวชงจิ้งปัวคิวอัดกรอบให้สวยสวยจ้าจ้าให้นังมวยวิ่งเต้นคือพลายอาทิตย์สมโตบองกระรถจ้ะมองกระรถบองจ้ะคลายกับบ้านไหมการตลบยังคลายกระรถอาเต้บ้างเราเหนื่อยเคยจ้ะให้มองกระรถนั่งไปได้ยังยามเต้คือเวชนุยสบายยังบ้านจานจีบแซ่คือเวียนเมียนเจียดกาโรตินจ้ะคือเนี่ยได้กอดไปได้กอดหอบเต้คืออาช่วยเชียบบ้านโดยทางสบายยังกระปงแต่เมียนสนามไอ้เซ็งเซ็งวิอาช่วยเชียบบ้านสนามต่างอ้อนั่งให้นังช่วยจุ่มรูโกสิกาจ้ะนั่งเลือกสบายบอยยังผ่องได้ให้ช่วยสบายยังเมื่อเติมยามให้ยังพลื้มเมียนสนามอ้อจังคือจุ่มปูบางปูเนี่ยกอดจังการเปียทัวการกับไอเมียนมุนไปหามุนกัดล้างกับไอหอบรบบ่ไปหาจีบเพจเพลย์เชอร์ต่างอ้อโดยใช้กอดบ้านนายน้อมให้นังมูวิ่งเตี้ยบัสันจีบางปูเนี่ยกอดปุกซามปฏิกรรมสบายคลังเลยท่าក្នុងតណាកាខ្លាំងក៏ដាក់ជ័យមោធារាដើម្បីជឿជាផលិតផលក្នុងការញ៉ាំនៅទេខ្លួនឯងដែលមានឈ្មោះថាថុកស៊ីហើយចំពោះផលិតផលហ្នឹងគឺជួយព្យាបាលបញ្ហាមុនលីស៊ីច្រើនមែនទែនសម្រាប់អ្នកដែលគាត់មានបញ្ហាដោយកត្តាធម្មជាតិឬក៏កត្តាដោយការប្រើផលិតផលខុសអីផ្សេងផ្សេងគឺពេលដែលគាត់ប្រើហើយគឺភ្នាក់ដែលគាត់មានបញ្ហាមុនគឺទទួលជោគជ័យបានច្រើនមែនទែនចា៎ដឹងតើបងប្អូនគឺធ្វើការកត់ត្រាទុកតែម្ដងចាផលិតផលផ្សេងផ្សេងចារីតូមិកស៊ឺថុកស៊ីអូចាតែចាពួកឯងដឹងថាទៅលើបានបញ្ចុះតម្លៃ 40% អញ្ចឹងបងប្អូនកត់ឲ្យហើយដើម្បីមកធីរ៉ាត់ទិញជាកញ្ចក់ចូលទៅចាចាអរគុណអញ្ចឹងរាល់សំណួរដែលយើងខ្ញុំទាំងអស់គ្នាបានធ្វើការសាកសួរតាក់ទងទៅនឹងចាវិធីសាស្ត្របើសិនបងប្អូនចាមានមុនកាត់ឡើងភ្លាមភ្លាមទៅសាមូលហើយផ្សេងផ្សេងអញ្ចឹងបងប្អូនអាចធ្វើការអនុវត្តតាមបានលោកស្រីដែលគាត់ជំរាបជូនឬក៏បើសិនជាបងប្អូនចាចង់ឲ្យបានថាទទួលបាននៅផលលឿនតែម្ដងមកជួបលោកស្រីដែលផ្ទាល់នៅធីរ៉ាក៏បានដែរព្រោះថានៅទីនេះគឺមានទាំងផលិតផលរួចជាស្រេចនិងសេវាកម្មសម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងក៏បានបញ្ចប់ទៅហើយកិច្ចសម្ភារ Korea Thera Beauty Show ចាលោកស្រីមានពាក្យពេចន៍យ៉ាងណាដែរមុននឹងគ្រប់លាចាទេ저희 Thera 오시는 분들 중에 여드름이 조금 조금 생겨서 오시는 분들 같은 경우도 있지만은 잘못된 제품을 인해서 막 쿠투처럼 굉장히심해서오시는분들도많이계십니다이런경우에는독시와함께리드메스로관리하신다음에효과를크게보시는분들도있지만너무심하셔서그결과가늦게늦게나오시는분들도많이계십니다한번피부가망가지면은회복하는데까지시간이너무오래걸리고 100% 치료도어려우니까꼭안전한저희티아라제품으로관리하시기바랍니다ก็ถ้าจมพวกบางคนก็ประปรากฏพอลเข้าหรือก็เมียนปัญหาบนโรเล็กซี่บริษัทในขนมกำลังสร้างคือกดไอทัววิธีสร้างในการประจิตผลิตพอลได้เมียนชูไทยรีโตมิกซึนึงหรือก็ผลิตพอลประเภทยามโดยเจทุกซีนึงไอเฟอร์กาไทยต้มแบบเตี้ยบานเป็นใต้บริษัทเจบางคนคลาดได้กดประปรากฏพอลเมียนชิดกัดคลังหรือก็เมียนฮะบนหลักตุ้งทอมๆแต่ร้องคือតើដល់ដំណាក់កាលនៃការព្យាបាលជួយមកទៅជាការល្អចាហើយតើតើនឹងការព្យាបាលគឺលោកសៃគាត់ព្យាយាមតាមដានមើលតាមស្ថានភាពស្បែកបងប្អូនអញ្ចឹងពេលដែលយើងព្យាបាលទៅគឺតាមដំណាក់កាលអញ្ចឹងអាចទទួលបានជោគជ័យតាមពីម្ដងតិចម្ដងតិចប៉ុន្តែគឺសមត្ថភាពកុំឲ្យថាបងប្អូនដែលគាត់ព្យាយាមប្រើផលិតផលខុសឬក៏ថែទាំខុសគឺមកគាត់អាចងាយនឹងមានបញ្ហាខ្លាំងហើយធម្មតាអ្នកដែលគាត់មុខស្អាត
ពេលដែលគាត់មានបញ្ហារោគប្រតិកម្មគឺមានថាគាត់ទទួលយត់បានទេហើយណាមួយទោះបីតាព្យាបាលគាត់ងាយនឹងស្បែករបស់គាត់នឹងត្រឡប់មកវិញផងដែរអញ្ចឹងគឺតេតងនឹងការប្រតិផលគឺលោកសៃគាត់ចង់ឲ្យមានការប្រុងប្រយ័ត្នទេនឹងការថែទាំចាអញ្ចឹងចំពោះបងប្អូនដែលគាត់មានបញ្ហាតេតងនឹងបញ្ហាស្បែកគឺអាចអញ្ជើញមកធីរ៉ាបានដើម្បីទទួលការប្រឹក្សាយោបល់ហើយនឹងការថែទាំឲ្យបានត្រឹមត្រូវហើយនឹងបានសម្រាប់ការថែសុខស្អាតផងដែរចាអរគុណអញ្ចឹងទីតាំងធីរ៉ាគឺផ្ទះលេខ64ផ្លូវលេខ506សង្កាត់បឹងកក់ពេកខណ្ឌទួលគោករាជធានីភ្នំពេញឬក៏តេតងមកការលេខទូរស័ព្ទ010 924 777 0834 364 0011 012 843 355និង Facebook Page Korea Thera Beauty Show ហើយអរគុណផលិតផលដុកទ័រធីរ៉ានិងអរគុណដល់ចាតារាកញ្ញាដែលបានជួយចូលរួមអរគុណមែនតើសម្រាប់ដែរពីពីមិនយ៉ាងណាដែរចាបាទតំបងគឺសូមអរគុណដល់កម្មវិធីជាសេចក្តីអរគុណដល់លោកស្រីបាទក៏ដូចជា Thera Beauty Clinic ទាំងមូលតែម្ដងចំពោះខ្ញុំពិតជាទទួលបានបបិសោតនិងចំណេះដឹងជាច្រើនតកតទៅនឹងបញ្ហាមុនបាទទោះបីមុខស្អាតមែនតែយើងមានបញ្ហាមុនម្ដងគឺ stress មែនតើយើងទទួលបានចំណេះដឹងច្រើនអរគុណមែនតើហើយជាពិសេសគឺបាន promotion 40 ជំលើផលិតផលទាំង50លើសេវាកម្មអូចាំបាត់ល្អណាអញ្ចឹងខ្ញុំផ្លេចមកទទួលយក promotion ទាំងអស់គ្នាអរគុណចាសូមអរគុណច្រើនអរគុណអរគុណអរគុណដល់ប្រិយមិត្តទស្សនិកជនដែលកំពុងតាមដានទស្សនាផងដែរពេលនេះចាកម្មវិធីកំសាន្តពិភពរីករាយក៏បានឈានចូលដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា